័ត៌មានដែលទទួលបានពីខេត្តស្ទឹងត្រែងគឺខេត្តនេះបានរៀបចំប្រណាំងទូកជាលើកដំបូងដើម្បីអបអរសាទរក្នុងព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកដើម្បីអបអរសាទរព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបនិងសំពះព្រះខែអអំបុកនិងដើម្បីបង្កបរិយាកាសសប្បាយរីករាយជូនដល់ប្រជាពលរដ្ឋក្នុងខេត្តស្ទឹងត្រែងអាជ្ញាធរខេត្តនេះបានរៀបចំប្រណាំងទូកជាលើកដំបូងនៅលើផ្ទៃទឹកទន្លេមេគង្គក្នុងក្រុងស្ទឹងត្រែងឯកឧត្តមមុំសឿនអភិបាលខេត្តស្ទឹងត្រែងមានប្រសាសន៍ថានេះជាលើកទី1ហើយដែលអាជ្ញាធរខេត្តបានរៀបចំពិធីប្រណាំងទូកនេះឡើងហើយពិតជាមានភាពសប្បាយរីករាយខ្លាំងដែលឃើញប្រជាពលរដ្ឋមកទស្សនាយ៉ាងច្រើនកុះករប្រកបដោយទឹកមុខញញឹមអាជ្ញាធរខេត្តនឹងបន្តរៀបចំពិធីប្រណាំងទូកងឲ្យបានជារៀងរាល់ឆ្នាំហើយការចូលរួមយ៉ាងសប្បាយបែបនេះដោយសារតែប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពសម្បូរសប្បាយក្រោមការដឹកនាំដ៏ឆ្លាតវៃរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាទូកដែលចូលរួមប្រកួតមាន8ទូកជាទូកមកពីបណ្ដាស្រុកទាំង5ហើយមានកីឡាករចំណុះទូកប្រមាណ144នាក់បន្ទាប់ពីប្រណាំងយ៉ាងស្វិតស្វាញមកគណៈកម្មាធិការរៀបចំបានរកឃើញទូកដែលទទួលបានជ័យលាភីលេខ1គឺបានទៅលើទូកមកពីស្រុកសៀមបុកមានឈ្មោះថាសៀមបុកសានជ័យបារមីតេជោទូកមកពីស្រុកសៀមប៉ាងមានឈ្មោះថាពោធិសានជ័យបារមីនាងខៀវទទួលជ័យលាភីលេខ2និងទូកមកពីស្រុកថាឡាបរិវត្តមានឈ្មោះថាឡាសានជ័យបារមីព្រះគោទទួលបានចំណាត់ថ្នាក់លេខ3ទូកដែលមិនបានជាប់ចំណាត់ថ្នាក់គឺក្នុងមួយទូកទទួលបានទង់កិត្តិយសក្រៅពីប្រណាំងទូកនៅពេលយប់ក៏មានបាញ់កំជ្រួចអបអរសាទរតាំងពីពណ៌ផលិតផលក្នុងស្រុកក្រៅស្រុកនិងផលិតផលសហគមន៍រួមទាំងមានការសម្ដែងសិល្បៈនិងការប្រគំតន្ត្រីសម័យប្រចាំខេត្តស្ទឹងត្រែងផងដែរដែលញ៉ាំងឲ្យទស្សនវិជ្ជាក្នុងពិធីប្រណាំងទូកក្នុងខេត្តស្ទឹងត្រែងកាន់តែមានភាពសប្បាយរីករាយ